ឆ្នាំនេះបេក្ខជននឹងបន្តប្រឡងមានការកើនឡើងបើធៀបទៅនឹងបណ្ដាឆ្នាំកន្លងទៅការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2016-2017 នេះមានបេក្ខជននឹងបន្តប្រឡងមានការកើនឡើងបើធៀបទៅនឹងឆ្នាំកន្លងទៅនៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2017ឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តនិងលោកជំទាវម៉ាសូយិនដាឧបការីអង្គភាពប្រឆាំងអំពើពុករលួយនិងតំណាងក្រសួងអប់រំយុវជននិងកីឡាបានអញ្ជើញកាត់វិញ្ញាសាប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2016-2017 នៅវិទ្យាល័យព្រះសីហនុខេត្តកំពង់ចាមលោកលីមេសានប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ចាមឲ្យដឹងថានៅទូទាំងខេត្តកំពង់ចាមមានមណ្ឌលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសរុបចំនួន13មណ្ឌលក្នុងនោះថ្នាក់វិទ្យាសាស្ត្រចំនួន10មណ្ឌលនិងថ្នាក់វិទ្យាសាស្ត្រសង្គម3មណ្ឌលនិងចែកចែងជា3ស្រុកក្រុងគឺស្រុកកំពង់សៀមស្រុកជើងព្រៃនិងក្រុងកំពង់ចាមស្មើនឹង289បន្ទប់បេក្ខជនសរុបចំនួន7167នាក់ក្នុងនោះស្រី3845នាក់ស្មើនឹង 98.30%ចំពោះបេក្ខជនបានដាក់ពាក្យសម្រឡងមានបេក្ខជនជ្រើសរើសភាសាបារាំងចំនួន23នាក់ក្នុងនោះស្រី19នាក់ស្មើនឹង 0.46% បើធៀបទៅនឹងបេក្ខជនភាសាអង់គ្លេសក្នុងនោះបេក្ខជនចំណេះដឹងទូទៅចំនួន 5,444 នាក់ស្រី 2,940 នាក់និងបេក្ខជនបំពេញវិជ្ជានិងបេក្ខជនស្វ័យរិនចំណេះដឹងទូទៅស្វ័យរិនបំពេញវិជ្ជានិងបំពេញវិជ្ជាចំនួន 1,723 នាក់ស្រី902នាក់ឆ្នាំ2017នេះបេក្ខជនកើនឡើងចំនួន 1,043 នាក់ស្រី421នាក់និងបន្ទប់កើនឡើងចំនួន43បន្ទប់កើន 14.55% បើធៀបទៅនឹងឆ្នាំ2016កន្លងទៅនោះឯកឧត្តមគួរចម្រើនអភិបាលខេត្តកំពង់ចាមបានលើកទឹកចិត្តទៅដល់បេក្ខជនប្រឡងទាំងអស់សូមប្រឹងប្រែងអពីលទ្ធភាពនិងសមត្ថភាពដែលមានពីប្រថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងអប់រំយុវជននិងកីឡាបានធ្វើកំណែទម្រង់យ៉ាងស៊ីជម្រៅទៅលើវិស័យអប់រំដោយកំណត់ថាអ្នកចេះគឺជាប់ស្ថិតក្នុងឱកាសនោះដែរឯកឧត្តមអភិបាលខេត្តគួរចម្រើននិងប្រតិភូអមដំណើរក៏សូមជូនពរឲ្យក្មួយៗជាបេក្ខជនប្រឡងទាំងអស់សូមទទួលបានជោគជ័យនិងជាប់នីតិល្អប្រសើរទាំងអស់គ្នាក្រៅពីនោះក៏ស្នើទៅដល់មេប្រយោគអនុរិយអ្នកសង្កេតការស្ម័គ្រចិត្តនិងសមត្ថកិច្ចជំនាញទាំងអស់សូមយកចិត្តទុកដាក់សហការនិងចូលរួមអនុវត្តទៅតាមទូនីតិភារកិច្ចរៀងៗខ្លួនធ្វើយ៉ាងណាឲ្យកិច្ចដំណើរការនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាឆ្នាំ 2016-2017 នេះប្រព្រឹត្តទៅដោយរលូននិងសម្រេចបានលទ្ធផលល្អប្រសើរដោយការរំពឹងទុកនោះសូមបញ្ជាក់ដែរថាក្នុងឆ្នាំសិក្សា 2015-2016 កន្លងទៅនេះមានបេក្ខជនប្រឡងសរុបចំនួន 5,842 នាក់ប្រឡងជាប់ចំនួន 3,048 នាក់ស្មើនឹង 52.17% ក្នុងនោះសិស្សជាប់និទ្ទេស A មានចំនួន20នាក់ស្រី10នាក់